វេទិកាសាធារណៈថ្នាក់ជាតិដើម្បីត្រួតពិនិត្យនិងគាំទ្រការអនុវត្តកម្មវិធីនយោបាយយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់នីតិកាលទី6នៃរដ្ឋសភាបានប្រារព្ធធ្វើនៅព្រឹកថ្ងៃទី24ខែសីហាឆ្នាំ2019នៅវត្តថ្លុកដង្កោដែលមានអ្នកចូលរួមជាង 1,000 នាក់មកពីឃុំផ្ទះរងនិងឃុំតលោស្រុកតលោសែនជ័យខេត្តពោធិ៍សាត់អាយដាមស៊ុយឌីម៉ងរដ្ឋលេខាធិការក្រសួងរាយនិងធម្មពលនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះជួយមូលដ្ឋានស្រុកតលោសែនជ័យដែលបានដឹកនាំវេទិកាសាធារណៈបានលើកឡើងថាដើម្បីគាំទ្រនិងរួមចំណែកជំរុញការអភិវឌ្ឍកម្មវិធីនយោបាយនិងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4របស់រាជរដ្ឋាភិបាលសម្រាប់នីតិកាលទី6នៃរដ្ឋសភានោះប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចបង្កើតក្រុមការងារថ្នាក់ជាតិនេះឡើងសម្ដៅលើកម្ពស់ការសម្របសម្រួលនិងគាំទ្រដល់រដ្ឋបាលថ្នាក់ក្រោមជាតិវេទិកាថ្នាក់ជាតិនៅក្នុងស្រុកតលោសែនជ័យនាពេលនេះមានសារៈសំខាន់ណាស់សម្រាប់យើងជួបជជែកពិភាក្សានិងដោះស្រាយនូវរាល់បញ្ហាដែលកើតមានក្តីនិងមិនទាន់កើតមានក្តីនៅក្នុងមូលដ្ឋានដូចនោះសូមអោយរដ្ឋបាលឃុំភូមិសហគមន៍និងបងប្អូនប្រជាពលរដ្ឋទាំងពីរឃុំដែលបានអញ្ជើញចូលរួមលើកជាសំណួរសំណុំពរបញ្ហាប្រឈមនានាដាក់ជូនក្រុមការងារដែលមានវាគ្មិនសំខាន់សំខាន់តំណាងឲ្យក្រសួងមន្ទីរអង្គភាពចូលរួមសម្របសម្រួលនិងដោះស្រាយទៅតាមស្ថានភាពជាក់ស្ដែងនៅទីនេះបើដោះមិនទាន់រួចត្រូវបញ្ជូនទៅថ្នាក់លើទៀតដូចជាការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននោះជាដើមនៅក្នុងរយៈពេលមួយព្រឹកនេះពិនិត្យឃើញថាទាំងអាជ្ញាធរមូលដ្ឋាននិងបងប្អូនប្រជាពលរដ្ឋបានលើកជាសំណើនិងសំណូមពរមានរហូត27ករណីក្នុងនោះពួកគាត់ទទួលចង់បានដូចជាឃុំតលោផ្លូវនៅក្នុងឃុំភូមិប្រវែងជាង 6,000 ម៉ែត្រប្រឡាយ2ខ្សែប្រវែង20គីឡូម៉ែត្រនិងឃុំផ្ទះរងផ្លូវ13ខ្សែប្រវែង 6,000 ម៉ែត្រនិងប្រឡាយ13ខ្សែប្រវែង30គីឡូម៉ែត្រក្រៅពីនោះជួយផ្ដល់ស្រូវពូជសម្រាប់ធ្វើស្រែនៅចុងរដូវជួយពង្រីកបណ្ដាញភ្លើងគ្រប់ក្នុងផ្ទះបង្កើតឲ្យមានវិទ្យាល័យមួយកន្លែងនៅក្នុងឃុំផ្ទះរងនោះជាដើមបន្ទាប់ពីអាជ្ញាធរមូលដ្ឋាននិងបងប្អូនប្រជាពលរដ្ឋមានតម្រូវការបែបនេះក្រមវាគ្មិនតំណាងថ្នាក់ជាតិថ្នាក់ខេត្តដែលមានការពាក់ព័ន្ធបានឆ្លើយនឹងដោះស្រាយជូនប្រកបដោយភាពឆ្លៀវវៃប៉ិនប្រសប់និងធ្វើឲ្យមូលដ្ឋានទទួលយកបានដោយពេញចិត្តដោយសង្ឃឹមថាក្នុងឆ្នាំ2020ទាំងប្រឡាយទាំងផ្លូវលំចំណបត់ផ្ដល់ជូនគ្រប់គ្រាន់ប៉ុន្តែក៏សូមឲ្យមូលដ្ឋាននោះចូលរួមបដិភាកដោយស្ម័គ្រចិត្តផងដែរទើបអភិវឌ្ឍទៅមានភាពរលូនអាយដាមក្នុងនាមប្រធានក្រុមការងារថ្នាក់ជាតិក៏បានក្រើនរំលឹកមន្ត្រីគ្រប់ថ្នាក់គ្រប់ផ្នែកត្រូវតែមានចិត្តតស៊ូព្យាយាមក្នុងការបំពេញនិងបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋដោយចាត់ទុកពួកគាត់ជាចៅហ្វាយនាយរបស់យើងសូមបញ្ជាក់ថាស្រុកតលោសែនជ័យជាស្រុកទើបតែបង្កើតថ្មីនិងបានប្រកាសដាក់ឲ្យដំណើរការកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2019តាមអនុក្រឹត្យលេខ07អនុក្របកចុះថ្ងៃទី8ខែមករាឆ្នាំ2019ដែលបំបែកឃុំចេញពីស្រុកបកាននិងស្រុកភ្នំក្រវាញមាន2ឃុំ35ភូមិប្រជាពលរដ្ឋជាង10,000គ្រួសារនិងមនុស្ស43,000នាក់